មៀងវានឹងធ្វើឲ្យរថយន្តកាន់តែខ្លាំងអ្វីដែលម៉ាត់កំពុងកាន់នេះគឺជា intercooler មុខងារចម្បងរបស់វាគឺធ្វើឲ្យខ្យល់ដែលចូលពី turbo ត្រជាក់ដើម្បីបង្កើនសម្ពាធដែលមានន័យថាបង្កើនកម្លាំងម៉ាស៊ីនបានចំណាយពេលជាង2ខែហើយក្នុងការដំឡើង បន្ទាប់មកគឺការកែតម្រូវរន្ធនៅផ្នែកខាងមុខរថយន្តសម្រាប់ចង្កូតនេះគឺជាការងារដែលពិបាកធ្វើណាស់ផ្នែកចង្កូតនិងហ្វ្រាំងនៅកន្លែងអ្នកបើកបរត្រូវតែខួងរន្ធថ្មីឡើងវិញអស់ប្រើម៉ូទ័រកាត់ដើម្បីកាត់វាចេញបន្ទាប់មកយកផ្នុតកាត់នោះទៅធ្វើជាពុំសម្រាប់ខួងលើតួម្ខាងទៀតក្រោយពីវាស់វែងរួចរាល់ឪពុករបស់គាត់ក៏យកម៉ាស៊ីនខួងមកខួងតាមរន្ធដែលត្រូវការអូស្អាតណាស់ល្អអេតពឹសបន្ទាប់មកប្រើកាវកាបូន fiber ពិសេសមកបិទភ្ជាប់នៅលើតួថ្មីរន្ធដែលខួងបានល្អអេតពឹកអាចដំឡើងគ្រឿងបន្លាស់បានល្មមបន្ទាប់មកប្រើប៊ូឡុងមូលជាប់ដើម្បីកុំឲ្យវាងាយរបូតអូស្អាតណាស់រន្ធដែលពុកគាត់កំពុងខួងគឺជាកន្លែងសម្រាប់ខ្សែភ្លើងឆ្លងកាត់រន្ធដែលមិនត្រូវការក៏ប្រើវិធីចាស់បិទវាវិញដែរបន្ទាប់មកគឺការដំឡើងឈ្នាន់ហ្គែនិងហ្វ្រាំងរន្ធប៊ូឡុងរអិលទុយបានស្រួលល្អអេតពឹកការកែច្នៃបានរួចរាល់ហើយបន្ទាប់មកគឺការដំឡើងខ្សែភ្លើងនិងទុយោនៅផ្នែកខាងមុខយឺតយឺត2ម៉ោងក្រោយមកក្រោយពីប្រឹងប្រែងគ្នាទីបំផុតខ្សែភ្លើងទាំងអស់ក៏បានឆ្លងកាត់រន្ធដោយសម្រេចបន្ទាប់ពីផ្គុំមួយសន្ទុះម៉ាតចាប់ផ្ដើមច្រឡំថាខ្សែភ្លើងទាំងអស់នេះសម្រាប់អ្វីខ្លះម៉ាតត្រូវតែរកឲ្យឃើញថាខ្សែភ្លើងទាំងអស់នេះត្រូវភ្ជាប់ទៅកន្លែងណាខ្លះប៉ុន្មានម៉ោងក្រោយមកគាត់នៅតែមិនអាចបែងចែកដាច់ថាខ្សែភ្លើងទាំងអស់នេះសម្រាប់អ្វីខ្លះឡើយម៉ាតមានអារម្មណ៍ថាខួរក្បាលរបស់គាត់ស្ទើរតែឆេះទៅហើយមើលទៅគាត់គួរតែដំឡងផ្នែកខាងមុខរថយន្តទៅលើតួសិនទើបគិតបន្តយើងចាប់ផ្ដើមពីចំនេះទៅមើលចុកស្អាតណាស់វាវើលបានក្រោយពីចំណាយពេលជាច្រើនម៉ោងទីបំផុតម៉ាត់ក៏អាចយល់ពីខ្សែភ្លើងទាំងអស់នេះខ្សែភ្លើងទាំងអស់នេះមិនពិបាកដោយការគិតដំបូងឡើយអ្វីដែលម៉ាត់កាន់នេះគឺជាប្រអប់កម្ដៅគាត់ចង់ប្រញាប់ដំឡើងវាព្រោះបើទុកយូរពេកទៅពួកគេនឹងភ្លេចថាគ្រឿងបន្លាស់ទាំងអស់នេះត្រូវដំឡើងដោយរបៀបណាពេលនោះនឹងមានបញ្ហាយ៉ាប់មិនខាននេះគឺជាការដំឡើងគ្រោងរថយន្តផ្នែកខាងមុខរបស់ McLaren ត្រូវបាក់បូមឲ្យជាប់នឹងប៊ូឡុងរបស់រថយន្តបន្ទាប់មកម៉ាត់ប្រើរើមកស្ទួយដើម្បីលើកតួឡើងរួចហើយមូលប៊ូឡុងទាំងអស់របស់គ្រោងរថយន្តផ្នែកខាងមុខឲ្យជាប់បន្ទាប់មកគឺដំឡើងគ្រឿងបន្លាស់ទាំងអស់ឲ្យជុំគ្នាត្រង់នេះអ្នកអាចមើលបានថាយប់ជ្រៅម៉ោង9កន្លះហើយពេលវេលាកន្លងទៅលឿនណាស់ប៉ុន្តែការដំឡើងគឺយឺតយ៉ាវត្រង់នេះយើងបង្កើនល្បឿនឲ្យម៉ាត់បន្តិចសិនល្បឿន5.0ការដំឡើងខ្សែភ្លើងនិងទូយោទាំងអស់បានរួចរាល់លើកលែងតែផ្នែកខាងមុខជំហានបន្ទាប់គឺការដំឡើងតាបឡូជង្គោតនិងកុងទ័រលើកកុងទ័រដាក់ចូលទៅក្នុងតួ នេះ ដោយប្រុងប្រយ័ត្ន គឺជាកាតាលីក ដាក់កុងទ័រ សម្រាប់ ឲ្យត្រូវ រថយន្ត នឹងប៊ូឡុងនៅលើតួបន្តិចម្ដងបន្តិចម្ដង